បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅពេលនេះ Channel Server បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននូវព័ត៌មានថ្មីមួយទៀតយើងមកមើលកំពូលមេរោគទាំង10ដែលសម្លាប់អាយុជីវិតមនុស្សអស់ជាច្រើនជាងគេបំផុតនៅក្នុងលោកមេរោគត្រូវបានគេរកឃើញថាមានតាំងពី 12,000 ឆ្នាំមុនក្នុងអំឡុងពេលយុគថ្មរំលីងហើយនោះតែវាមិនសូវមានបញ្ហាច្រើនឬរាតត្បាតដោយពេលបច្ចុប្បន្ននេះទេសពថ្ងៃដោយសារតែមនុស្សតែងតែផ្លាស់ប្ដូរទីលំនៅកន្លែងស្នាក់អាស្រ័យនិងភាពជឿនលឿនជាដើមបានធ្វើឲ្យមេរោគចាប់ផ្ដើមសាយភាយនិងអភិវឌ្ឍខ្លួនកាន់តែធំឡើងធំឡើងរីឯមេរោគក៏កាន់តែកាចសាហាវជាងមុនផងដែរនៅក្នុងចំណោមមេរោគរាប់សិបលានប្រភេទមានមួយចំនួនសាហាវខ្លាំងទៅដល់អាចស្លាប់បាទគុណសិស្សគឺអាចសម្លាប់ជីវិតមនុស្សអស់រាប់សិបលាននាក់និងធ្លាប់រាតត្បាតពាសពេញពិភពលោកចង់ដឹងថាមេរោគអ្វីខ្លះដែលធ្វើឲ្យមនុស្សស្លាប់ជាច្រើនជាងគេនៅក្នុងប្រវត្តិសាស្ត្របាទយើងមកតាមដានទាំងអស់គ្នាបាទចំណែកឯទី10នោះគឺមេរោគផ្ដាសាយបាក់សី H5N1 បាទមេរោគ H5N1 ឬហៅកាត់ថាផ្ដាសាយបាក់សីជាមេរោគមួយយ៉ាងដែលឆ្លងពីពពោះបាក់សីវាបានឆ្លងមកមនុស្សដំបូងបំផុតនៅឆ្នាំ1997អត្រាមរណៈរាល់ពេលឆ្លងជំងឺនេះមានរហូតដល់ 60% មេរោគនេះមានរោគសញ្ញាដូចជាជំងឺផ្ដាសាយដតីទៀតដែរដូចជាគ្រុនក្តៅក្អួតរាគនិងបញ្ហាផ្លូវដង្ហើមដូចជារលាកសួតជាដើមបាទទី9នោះគឺមេរោគលូជូមេរោគលូជូត្រូវបានដាក់ឈ្មោះតាម2តួអក្សរខាងដើមរបស់ទីក្រុងលូសាកានៃប្រទេសសាំបីនិងទីក្រុងជូហាងនិងស្បននៃប្រទេសអាហ្វ្រិកខាងត្បូងតែមេរោគនេះរីករាលដាលដំបូងគេបង្អស់នៅក្នុងឆ្នាំ2018បាទសំទោសនៅក្នុងឆ្នាំ2008មេរោគនេះបណ្ដាលឲ្យមានអត្រាមរណៈដល់ទៅ 80% មេរោគនេះត្រូវបានគេដឹងថាមានរោគសញ្ញាស្រដៀងទៅនឹងជំងឺអ៊ីបូឡាដែលមានដូចជាឈាមអញ្ចាញធ្មេញនិងឈាមច្រមុះជាដើមចំណែកឯទី8នោះគឺមេរោគ Herpes B virus បាទមេរោគនេះត្រូវបានគេឲ្យដឹងថាជាមេរោគមួយយ៉ាងដែលឆ្លងមកពីពពួកសត្វស្វាមកកាន់មនុស្សដែលអាចនាំឲ្យគ្រោះថ្នាក់ដល់ជីវិតគឺដល់ទៅ 80% មេរោគនេះត្រូវបានរកឃើញដំបូងនៅក្នុងឆ្នាំ1932ជាមេរោគដែលធ្វើឲ្យមានបញ្ហាប្រព័ន្ធសរសៃប្រសាទនិងអាចបណ្ដាលឲ្យស្លាប់បានប្រសិនបើមិនបានព្យាបាលទាន់ពេលវេលាចំណែកឯទី7នោះគឺមេរោគគ្រុនឈាមជំងឺគ្រុនឈាមមានមេរោគដែលចម្លងពីសត្វមូសខ្លាមកកាន់មនុស្សនិងបញ្ហានិងបណ្ដាលឲ្យគ្រោះថ្នាក់ដល់ជីវិតប្រមាណជា20-30%ប្រសិនបើមិនបានធ្វើការព្យាបាលឲ្យបានត្រឹមត្រូវទាន់ពេលវេលានោះទេរោគសញ្ញានេះដំបូងឡើងគឺធ្វើឲ្យអ្នកជំងឺឈឺក្បាលវិលមុខក្អួតចង្អោក្តៅខ្លួននិងវិវត្តទៅជាឈាមតាមអញ្ចាញធ្មេញនិងច្រមុះជាដើមក្នុងមួយឆ្នាំមួយឆ្នាំមានមនុស្សប្រមាណជា10,000ទៅ20,000នាក់បានស្លាប់និងមនុស្សប្រមាណជា50លានទៅ500លានអ្នកឆ្លងជំងឺគ្រុនឈាមមួយនេះនៅក្នុងនោះមេរោគគ្រុនឈាមនេះមានជាប់ជំទំនាក់ទំនងជាមួយនឹងមេរោគស៊ីកាផងដែរដែលជាជំងឺធ្វើឲ្យប៉ះពាល់ដល់ស្ត្រីដែលមានផ្ទៃពោះនិងការអភិវឌ្ឍរបស់ទារកក្នុងផ្ទៃផងដែរចំណែកឯទី6វិញគឺជំងឺឆ្កែឆ្កួតដែលបណ្ដាលមកពីមេរោគ Rabies នេះគឺឆ្លងមកកាន់មនុស្សតាមរយៈទឹកមាត់របស់សត្វដែលខាំមកលើរាងកាយមនុស្សហើយធ្វើឲ្យប៉ះពាល់ទៅដល់សរសៃប្រសាទពង្វែងវង្វាន់
និងបាត់បង់សតិស្មារតីភាគច្រើនជំងឺនេះឆ្លងមកពីសត្វមួយចំនួនដូចជាសត្វឆ្កែភាគរយច្រើនបំផុតឆ្មាស្រជៀវស្វានិងស្កាជាដើមដែលផ្ទុកនៅមេរោគមួយនេះហើយអាចបណ្តាលឲ្យមានគ្រោះថ្នាក់ទៅដល់អាយុជីវិតគឺ 100% ប្រសិនបើមិនបានចាក់វ៉ាក់សាំងការពារភ្លាមៗពេលត្រូវសត្វទាំងនោះខាំអង្លងពេលមួយសប្តាហ៍ផងដែរចំណែកឯទី5វិញគឺមេរោគ H1N1 បាទមេរោគ H1N1 ដែលហៅថាផ្ដាសាយអេស្ប៉ាញបានកើតឡើងដំបូងឡើងចាប់ពីតាំងពីឆ្នាំ1918នឹងបានរាតត្បាតសម្លាប់អាយុជីវិតមនុស្សដល់ទៅ50លាននាក់គឺច្រើនជាងសម័យសង្គ្រាមលោកលើកទី1ទៅទៀតជំងឺនេះបានរីករាលដាលដល់សហរដ្ឋអាមេរិកនិងខ្លាំងបំផុតក្នុងប្រទេសអេស្ប៉ាញរហូតដល់គេដាក់ឈ្មោះវាថាជាគ្រុនផ្ដាសាយអេស្ប៉ាញតែម្ដងមេរោគ H1N1 នេះគឺជាមេរោគដែលតាក់ទងទៅនឹងជំងឺរាតត្បាតមួយចំនួនដូចជាគ្រុនផ្ដាសាយអេស្ប៉ាញផ្ដាសាយរុស្ស៊ីផ្ដាសាយអាស៊ីនិងផ្ដាសាយជ្រូកជាដើមផងដែរចំណែកឯទី4គឺមេរោគអ៊ីបូឡាមេរោគអ៊ីបូឡាត្រូវបានរកឃើញដំបូងនៅក្បែរទន្លេអ៊ីបូឡាប្រទេសហ្សេរីនៅក្នុងឆ្នាំ1960បាទសំទោស1976ដែលជាមេរោគធ្វើឲ្យមានអត្រាគ្រោះថ្នាក់ដល់ជីវិតដល់ទៅ 90% ផងដែរប្រសិនបើមិនបានព្យាបាលឲ្យទាន់ពេលវេលាមេរោគនេះអាចធ្វើឲ្យអ្នកជំងឺអស់កម្លាំងខ្លាំងហើយក្តៅខ្លួនឈឺក្បាលឈឺសន្លាក់សាច់ដុំនិងពោះថែមទាំងអាចបណ្តាលឲ្យក្អួតរាគនិងបន្ទោបង់ចិញ្ចៀមផងដែរទី3នោះគឺមេរោគ Smallpox Smallpox គឺជាមេរោគដែលបានសម្លាប់អាយុជីវិតមនុស្សជាច្រើនជាងគេនៅក្នុងប្រវត្តិសាស្ត្រគឺដល់ទៅ200លានទៅ500លានអ្នកទូទាំងពិភពលោកមេរោគនេះត្រូវបានគេស្រាវជ្រាវរកឃើញថាវាមានកំណើតជាង10000ឆ្នាំមកហើយមុននៅគ្រិស្តសករាជទៀតគួរឲ្យដឹងដែរថាមេរោគនេះអាចបណ្តាលឲ្យអ្នកជំងឺគ្រុនក្តៅឈឺចាប់ពេញរាងកាយនិងពងបែកពេញខ្លួនថែមទាំងអាចបណ្តាលឲ្យអ្នកជំងឺមានអត្រាគ្រោះថ្នាក់ដល់ជីវិតខ្ពស់បំផុតដល់ទៅ 95% ឯណោះប៉ុន្តែបច្ចុប្បន្នមេរោគមួយនេះត្រូវបានគេលុបបំបាត់ទាំងស្រុងបាត់ទៅហើយបាទគឺគេបានលុបបំបាត់មេរោគយ៉ាងងាយស្រួលគឺមេរោគដ៏ធំបំផុតនេះចំណែកឯទី2នោះគឺមេរោគ Marburg មេរោគនេះគឺបណ្តាលឲ្យមានអត្រាគ្រោះថ្នាក់ដល់ជីវិតពី 23% ដល់ 90%ប្រសិនបើមិនបានធ្វើការព្យាបាលទាន់ពេលវេលាអ្នកដែលឆ្លងជំងឺនេះស្លាប់បាត់បង់ជីវិតដោយសារតែការហូរឈាមឬបាត់បង់ឈាមអស់ពីខ្លួនគួរឲ្យដឹងផងដែរថាជំងឺមួយនេះត្រូវបានគេរកឃើញលើកដំបូងនៅឆ្នាំ1967ក្នុងមន្ទីរពេទ្យពិសោធន៍នៃទីក្រុង Frankfurt និងទីក្រុង Melbourne ប្រទេសអាល្លឺម៉ង់ផងដែរបាទយើងមកមើលទី1វិញថាជាមេរោគអ្វីគឺមេរោគ HIV ដែលយើងតែងតែហៅថា HIV នោះមេរោគនេះគឺជាមេរោគដ៏កាចសាហាវមួយដែលបានសម្លាប់អាយុជីវិតមនុស្សអស់រាប់សិបលានអ្នកក្នុងមួយឆ្នាំអ្នកដែលផ្ទុកមេរោគនេះមានអត្រាមរណៈដល់ទៅ 80% ទៅ 90% មេរោគមួយនេះគឺបានវាយប្រហារមនុស្សដោយធ្វើឲ្យប្រព័ន្ធភាពស៊ាំក្នុងរាងកាយចុះខ្សោយនិងបង្កឲ្យងាយឆ្លងនឹងជំងឺផ្សេងផ្សេងជាពិសេសនោះគឺជំងឺតាក់ទងទៅនឹងផ្លូវដង្ហើមដូចជាជំងឺរបេងនិងរលាកសួតជាដើមចំពោះអ្នកដែលមានសុខភាពល្អអាចនឹងរស់នៅបានយូរតែអ្នកដែលមានសុខភាពចុះខ្សោយនឹងស្លាប់កាន់តែឆាប់ផងដែរបាទចំពោះព័ត៌មានទាំងអស់នេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទបើសិនជាមានព័ត៌មានអីថ្មីបន្ត Channel Server នឹងនាំមកជូននៅប្រិមិត្តតាមតានទាំងអស់គ្នាទៀតផងដែរបាទពេលនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសូមជម្រាបលា